ចា ជំរាបសួរ សួស្តីឆ្នាំថ្មី។ ចា ចិត្តចូលឆ្នាំខ្មែរហើយ បងបងមានកម្រងអញ្ជើញទៅណាអត់? ចា បើសិនជាអត់ទាន់មានកម្រងទៅណាទេ អញ្ជើញមក Car with Love បាន ដោយសារឥឡូវហ្នឹងយើងកំពុងតែមាន promotion មុនចូលឆ្នាំខ្មែរណាបងបង។ ចា ចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី12ខែ4 ចា គ្រប់សេវាកម្មទាំងអស់នៅ Car with Love គឺ discount 30%។ ចា សេវាកម្មទាំងអស់មានដូចជា baby float ចា មានការម៉ាស្សាសម្រាប់ baby ចា ហើយក៏មានសេវាកម្មសម្រាប់បងបងស្ត្រីដែលកំពុងតែមានផ្ទៃពោះ។ ចា បងបងមានអាការៈថាឈឺរាងកាយ ចុកជើង ស្ពឹកសពូនអី បងបងអាចអញ្ជើញមកម៉ាស្សាបាន។ ចា ហើយក៏មានសេវាកម្មសម្រាប់បងបងដែលទៅតែសម្រាល ចា បងបងសរសៃខ្ចី យើងមានការឆ្ពងដោយប្រើឱសថបុរាណ។ ចា មានការម៉ាស្សាសម្រក់ខ្លាញ់មួយទូខ្លួន ចា ហើយក៏មានការម៉ាស្សាមកកក់សក់សម្រាប់បងបងស្ត្រីទូទៅផងដែរ។ ចា អញ្ចឹងបើសិនជាបងមានអាការៈថាឈឺ ចា រាងកាយ ឬថាពិបាកគេងអីហ្នឹង បងបងអាចអញ្ជើញមកបានណា។ នៅ Care with Love គឺយើងមានសេវាកម្មសម្រាប់ baby និងស្ត្រីគ្រប់គ្នាតែម្ដង។ ចា ចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី12 បញ្ចុះតម្លៃ30%គ្រប់សេវាកម្ម។ ចា អរគុណ។